មកកាន់ព័ត៌មានពីខាងខេត្តបាគឹះស្វាយរៀងវិញម្ដងគឺបញ្ហាប្រឈមនានារបស់ប្រជាពលរដ្ឋត្រូវបានលើកឡើងនៅក្នុងវេទិកាផ្សព្វផ្សាយនិងពីគ្រោះអាយុបលរបស់ក្រុមប្រឹក្សាខេត្តស្វាយរៀងនៅក្នុងស្រុករមីហៃ នេះព្រឹកថ្ងៃទី11រោចបខែកដឹកឆ្នាំជូតទស្សពុទ្ធសករាជ២៥៦៤ត្រូវថ្ងៃទី11ខែកដឹកបាគឺវិជ្ជការឆ្នាំ២០២០ឯកឧត្តមហែមពិសិដ្ឋអភិបាលរងខេត្តបាគឺស្វាយរៀងតំណាងឯកឧត្តមបាគឺម៉ែនអវិបុលអភិបាលខេត្តនិងឯកឧត្តមរស់ឆាយសមាជិកក្រុមប្រឹក្សាខេត្តតំណាងឯកឧត្តមបាគឺជុំហាត់ប្រធានក្រុមប្រឹក្សាបាគឺខេត្តបានអញ្ជើញជាអធិបតីនៅក្នុងវេទិកាផ្សព្វផ្សាយនិងពិគ្រោះយោបល់របស់ក្រុមប្រឹក្សា
ដោយដំណាក់ភៀបនិងគណៈនាយកភៀបត្រឹមត្រូវអញ្ជើញចូលរួមនៅក្នុងវេទិកានេះមានឯកឧត្តមលោកជំទាវសមាជិកក្រុមប្រឹក្សាខេត្តលោកប្រធានអនុប្រធានមន្ទីរអង្គភៀបពាក់ព័ន្ធបាគឺនីនីជំវិញខេត្តលោកអភិបាលស្រុកប្រធានអនុប្រធានទីចាត់ការអង្គភៀបនីនីចំណោះសាលាបាគឺខេត្តមន្ត្រីសាលាស្រុកកងកម្លាំងទាំង 3ក្រុមប្រឹក្សាឃុំមេឃុំបាគឺមេភូមិមេឃុំបាគឺនិងប្រជាពលរដ្ឋជាច្រើនអរូបទៀតផងដែរ ឯកឧត្តមរួចឆាយបានថ្លែងអំណរអគុណចំពោះវត្តមានឯកឧត្តមលោកជំទាវលោកស្រីមន្ត្រីរាជការសមាជិកនៃអង្គវេទិកាទាំងអស់និងប្រជាពលរដ្ឋទាំងមូលដែលបានចូលរួមនៅក្នុងវេទិកានេះគឺពិតជាបានបង្ហាញឲ្យឃើញពីការបដិញ្ញាចិត្តចូលរួមសហការយ៉ាងខ្លាំងក្លានៅក្នុងដំណើរការនៃការគ្រប់គ្រងនិងជំរុញការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិ តាមបាគឺស្របទៅតាមក្របខណ្ឌបាគឺអយុធសាស្ត្រស្ដីអំពីកំណែតម្រង់វិមជ្ឈការនិងវិសហមជ្ឈការឲ្យកាន់តែទទួលបាននៅលទ្ធផលជោគជ័យថ្មីថ្មីបន្ថែមទៀតបំរើឲ្យសេក្រារីត្រីការពិតប្រកបរបស់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានឯកឧត្តមហែមពិសិដ្ឋបានមានប្រសាសន៍ថាវេទិកាផ្សព្វផ្សាយនិងពិគ្រោះយោបល់របស់ក្រុមប្រឹក្សាខេត្តនេះបានផ្ដល់នូវឱកាសដល់ក្រុមប្រឹក្សាបាគឺគ្រប់ថ្នាក់អ្នកពាក់ព័ន្ធនិងប
ត់បន្តនីពេលខាងមុខរបស់រដ្ឋបាលខេត្តផ្ដល់នៅអនុសាសន៍និងសំណងពលនានាសម្រាប់ការពិភាក្សាតាមរយៈការឆ្លើយតបបានទាន់ពេលវេលាពីស្ថាប័នជំនាញនិងកម្លាំងសមត្ថកិច្ចពាក់ព័ន្ធដើម្បីឈានដល់ការធ្វើកំណែទម្រង់និងដោះស្រាយឲ្យបានល្អប្រសើរស្របទៅនឹងតម្រូវការជាអាទិភាពនិងការកាត់បន្ថយភាពក្រីក្រសូមបញ្ជាក់ជូនថាអង្គវេទិកានេះបានផ្ដោតសំខាន់ទៅលើចំណុចសំខាន់ៗមួយចំនួនដូចជាទី1គឺការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពទី2ការងារអភិវឌ្ឍមូលដ្ឋានការផ្ដល់សេវាសាធារណៈនិងការរៀបចំសម្ដាប់បាទគឺសម្ដាប់ធ្នាប់សាធារណៈទី3ការធ្វើអត្តសញ្ញាណប័ណ្ណចំនួនដីធ្លីការចោះសម្បត្តិអត្រានុកូលដ្ឋានទី4បញ្ហាសុខភាពបរិស្ថានការបបងបាទគឺការសិក្សាសេវាសុខាភិបាលព្រៃឈើសហគមន៍អគិសនីនិងការសាងសង់សំណង់ផ្សេងៗផងដែរ